ទីក្រុងរណបឆ្លាតវៃតម្លៃ6,000,000 ដុល្លារចាប់ផ្ដើមបញ្ចេញសកម្មភាពកាន់តែសកម្ម ទីក្រុងរណបឆ្លាតវៃនៅប្របនឹងដងទន្លេសាបដែលបាននឹងកំពុងរៀបចំហេដ្ឋារចនាសម្ព័ន្ធបន្ថែមបាននឹងកំពុងចាប់ផ្ដើមសកម្មភាពអភិវឌ្ឍកាន់តែសកម្មជាងមុនទីក្រុងរណបជ្រោយចង្វាទីក្រុងនៃអនាគតដំបូងឡើយក្រុងបោះទុនវិនិយោគត្រឹមតែ3,000,000ដុល្លារប៉ុន្តែដោយសារគម្រោងនេះធំធ្វើឲ្យការពង្រីកទុនវិនិយោគការដល់6,000,000ដុល្លារនាពេលអនាគត បច្ចុប្បន្នសួនកំសាន្តដាយណូស័រកន្ត្រកវើលឡុកពោះសួនកំសាន្តសម្រាប់កុមារពេលរាត្រីគម្រោងលំនៅឋានបែបប្រណិតការិយាល័យកណ្ដាលរបស់ក្រុមហ៊ុន OCIC មជ្ឈមណ្ឌលពាណិជ្ជកម្មអឹមវីមេសិនបាននឹងកំពុងសាងសង់គណៈគម្រោងមួយចំនួនទៀតបាននឹងកំពុងសាងសង់ផងដែរដូចជាអាគារពន្ធដារកម្ពស់ 36 ជាន់និងគម្រោងមួយចំនួនទៀតបាននឹងកំពុងសាងសង់និងត្រៀមសាងសង់នាពេលខាងមុខ គណៈគម្រោងស្ពានយោលដោយខ្សែកាបតបជាប់ផ្លូវជាតិលេខ5មកកាន់តំបន់នេះកំពុងស្ថាបនាបានប្រមាណ 40% ផងដែរអគ្គនាយករងក្រុមហ៊ុន OCIC លោកទូចសំណាងបានមានប្រសាសន៍ឲ្យដឹងថាដោយសារបញ្ហា COVID បានធ្វើឲ្យគម្រោងសាងសង់របស់ក្រុមហ៊ុនបានយឺតជាងផែនការប៉ុន្តែការអភិវឌ្ឍទីក្រុងរណបជ្រោយចង្វានៅតែឈពោះទៅមុខជាមួយទស្សនៈទានអភិវឌ្ឍតាមចក្ខុវិស័យរបស់យើង លោកបន្តទៀតថាអាគារមជ្ឈមណ្ឌលពាណិជ្ជកម្មធំៗនិងខ្ពស់ៗជាច្រើននិងសាងសង់នាពេលខាងមុខនៅទីក្រុងរណបជ្រោយចង្វាលោកបន្តថាទស្សនៈទីនៃការអភិវឌ្ឍរបស់យើងគឺរៀបចំទីក្រុងនេះជាទីក្រុងឆ្លាតវៃដែលមានការប្រើប្រាស់អំពូលដែលកាត់បន្ថយការបំពុលបរិស្ថានបែងចែកប្រព័ន្ធទឹកស្អុយនិងទឹកភ្លៀងដាច់ពីគ្នានិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតដោយពីភាពបៃតង ទីប្រឹក្សាសមាគមអចលនទ្រព្យសកលលោកយិនលៀងគង់បានមានប្រសាសន៍ថាតំបន់ជ្រោយចង្វានិងតំបន់ស្របតាមបណ្ដោយផ្លូវជាតិលេខ6A កំពុងពង្រីកសក្តានុពលយ៉ាងសម្បើមនិងចូលរួមអភិវឌ្ឍសេដ្ឋកិច្ចជាតិដោយបច្ចុប្បន្នមានគម្រោងអភិវឌ្ឍធំធំជាច្រើនបាននិងកំពុងបង្ហាញខ្លួនពិសេសបូរីប្រណិតជាច្រើនបាននិងកំពុងសាងសង់ដើម្បីឆ្លើយតបនឹងតម្រូវការរបស់ប្រជាពលរដ្ឋនិងអ្នកវិនិយោគអន្តរជាតិ លោកបន្តថាភាពអំណោយផលនៃហេដ្ឋារចនាសម្ព័ន្ធនឹងធនធានធម្មជាតិគឺដងទន្លេសាបនិងទន្លេមេគង្គបានផ្ដល់ឲ្យតំបន់នេះនៅបរិយាកាសស្រស់ស្រាយជាមួយខ្យល់អាកាសបរិសុទ្ធធ្វើឲ្យអ្នករស់នៅតំបន់នេះមានសុខភាពល្អនិងងាយស្រួលដកដង្ហើមលោកបន្តថាការអភិវឌ្ឍយ៉ាងលឿននៅទីនេះបាននឹងកំពុងធ្វើឲ្យតំបន់នេះក្លាយជាទីក្រុងដ៏ស៊ីវិល័យថ្មីមួយនាពេលអនាគត